Bà sơ đây nè tặng ọc ní hello everyone. Ngày ní đai nhóm miền mê riêng thầm ấy dô mô chai rùm lê chì mùi nè tặng ọc ní nè. Hay mê riêng bỏ dơ ngày ní nâng nì dê ổng bì robot nó khăn thân ạ riêng bà. Things in the classroom. Bà chẳng dân chôl tòa khăn mê riêng dân tầm đón. Nà bốn nhóm xóm an mà đòn mũi hay bỏ prai chôn tặng ọc ní bà. Hay bắt đầu một tiết nhóm nâng bằng hành bịa mà đong một bịa rồi hay om ta đòi rụp hiểm bà nâng ngày đâm bay tặng ọc này nghe sưu yol nâng ngày bà hay bịa tí mùi bà giờ ngày này cứ bịa a student bà a student yang pratha sa bà sa sala nó tặng ọc này bà chẳng chăm pua cái lại này nhóm đã bà sanh chi tặng ọc ni trong prá có prá tới dân prá ta mùi tới phần đá cái lại nếu nhóm xông ọt prá tề tấn nhóm đã tà student dân prá mất hạ sa bà hay giờ biệt đi bí cái cứ teacher prá thá cru bằng riêng bà cru bằng riêng nó bà sanh chi khmai dân hào lột cru rồi còn nẹ cru mà hay phía sau ông lễ teacher bà chẳng tiếng pi pet bà cru bằng riêng tiếng pi pet biệt thì bay bao giờ ngày nấy cứ pi board bà board dân prai một thà cái đà khiên bà cái đà khiên board cái đà khiên hay biệt thì bốn door bà a door prata twier bà twier hay bịa bắt top cứ a window prata bằng ui bà a door prata twier a window prata bằng ui bà hay bắt top một tiết a chair yang prata cả ấy bà cả ấy yang coi nữa bà hay bịa đi bằng bí a table yang prai một thá tộc bà chair cậu ấy a table tộc bà hay bịa đi bằng bí a desk bà a desk cứ tộc miền thọt bà chẳng ở phía khoa khné rồi viên a table nâng a desk a table hay nâng a desk chẳng nó bây giờ nhóm bà hành rụp hiệp này ở khné nâng khơi hiệp học khné bảo vệ ná bà hay lấy bằng 4 a laptop bà tầng ở khné scroll sạp ấy dân hạ thả computer dùa đầy rồi có computer laptop bà để dân ai tầng nào tầng ấy dân ai đã tam cả bột dân bà ná bà hay dân miền bịa thì đó cứ computer bà computer chẳng computer nó việc copy laptop trong thá vì chỉ computer đã lừa tộc giờ ai đã cả bộ về dân phơi đầm là bàn tề bà computer lừa tộc bà computer rồi còn một dạng tiết dân ha tha desktop của bạn này desktop hay lấy đập muối cứ pi dictionaryยังแปลมาท้าวัจนานุกรมบ่าวัจนานุกรมไอปีตีดับปีเวนจิงเก a piece of paper บ่าต้องออกนี้อ่านต้องออกนี้ a piece of paper บ่า a piece of paper ยังแปลมาท้ากระดาษมวยสลักบ่ากระดาษมวยสลักจังpiece นึงแปลท่าpiece นึงแปลท่ามวยจำนัดมวยสัญลักษณ์มวยจำเฮียงมวยดมอย่างนั้นนะบ่าแปลบานชรา piece จัง a piece of paper คือยังแปลท่ากระดาษมวยสัญลักษณ์บ่าให้เปียที่ดับใบบ่เยอะคือเปีย a pen a pen ยังแปลมาท่าบิดบ่าบิดยังเซนบ่าให้เปียที่ดับบุญa pencil
បាទ a pencil យើងប្រែថាខ្មៅដៃបាទខ្មៅដៃយើងសរសេរហើយពាក្យ15គឺយើងមានពាក្យ a pencil case បាទ a pencil case យើងប្រែមកថាកាបូបដាក់ខ្មៅដៃនេះទាំងអស់គ្នាឃើញនៅក្នុងរូបភាពហ្នឹងចឹងនេះជាកាបូបដាក់ខ្មៅដៃបាទ a pencil case យើងប្រែថាប្រអប់ដាក់ខ្មៅដៃក៏បានកាបូបដាក់ខ្មៅដៃក៏បានបាទហើយពាក្យទី16 a sharpener ហ្នឹងហើយយើងអានទាំងមួយប៉ុន្តែយើងអានជាទូទៅអាកន្លែង pen ហ្នឹងឲ្យលឺដែរលឺរឿងផាបាទអញ្ចឹង a sharpener បាទ a sharpener យើងប្រែមកថាប្រដាប់ចិត្តខ្មៅដៃបាទប្រដាប់ចិត្តខ្មៅដៃហើយពាក្យទី17យើងមានពាក្យ color pencils បាទ color pencils ខាងលើយើងមានពាក្យ pencil ប្រែថាខ្មៅដៃដល់ពេល color pencils យើងប្រែថាខ្មៅដៃពណ៌បាទខ្មៅដៃពណ៌អញ្ចឹង color ហ្នឹងគឺពណ៌ដល់ពេល pencils ខ្មៅដៃ color pencils ខ្មៅដៃពណ៌បាទខ្មៅដៃដែលយើងយកមកផាត់ពណ៌ហ្នឹងមានច្រើនពណ៌ហ្នឹងយើងហៅថា color pencils បាទហើយពាក្យទី18គឺ scissors បាទ scissors ប្រែថាកន្ត្រៃបាទកន្ត្រៃអញ្ចឹង scissors យើងសរសេរតែងតែមាន s រហូតដោយសារកន្ត្រៃវាជាពហុវចនៈបាទវាសងខាងបើយើងមានតែមួយចំហៀងយើងប្រើកាទេអញ្ចឹងវាមានគូវាកន្ត្រៃណាបាទហើយពាក្យទី19បាទយើងចូលទៅ slide មួយទៀតអញ្ចឹងថ្ងៃនេះយើងមានសរុបទាំងអស់36ពាក្យបាទពាក្យទី19គឺពាក្យ an eraser បាទ an eraser យើងប្រែមកថាជួរលុបបាទជួរលុបហើយពាក្យទី20គឺពាក្យ a lunch box យើងប្រែថាប្រអប់ដាក់បាយបាទប្រអប់ដាក់បាយហ្នឹងហើយក្មេងៗគាត់ទៅរៀនគាត់មានប្រអប់ដាក់បាយដាក់បន្លែដាក់ផ្លែឈើអីចឹងទៅញ៉ាំបាទហើយលេខ21គឺពាក្យ paints ហ្នឹងយើងប្រែមកថាទឹកថ្នាំពណ៌បាទទឹកថ្នាំពណ៌ដែលគេប្រើសម្រាប់ពេលដែលប៉ះមុខវិជ្ជាគូគំនូឬក៏ផាត់ពណ៌អញ្ចឹងគេមានទឹកថ្នាំពណ៌មានច្រើនពណ៌អញ្ចឹងទៅហ្នឹងគេហៅថា paints បាទ paints បាទពាក្យ22គឺពាក្យ paintbrush បាទ brush នេះយើងប្រែថាច្រាសយើងប្រែថាហ្នឹងហើយយើងប្រែថាច្រាសអញ្ចឹងទៅប៉ុន្តែ paintbrush គឺយើងប្រែថាជក់បាទយើងប្រែថាជក់សម្រាប់យើងលាបថ្នាំហ្នឹងនេះមើលក្នុងរូបភាពមកនេះគឺជាជក់ដែលយើងប្រើសម្រាប់ផាត់ពណ៌ប្រើសម្រាប់គូររូបបាទអញ្ចឹងនេះហៅថា paintbrush ហើយពាក្យ23របស់យើងគឺពាក្យ a folder បាទ a folder គឺពាក្យប្រែមកថាសមីដាក់ក្រដាសបាទសមីដាក់ក្រដាសទីទៀតទាំងអស់គ្នាឃើញរូបកាន់តែច្បាស់ហើយបាទហើយលេខ24គឺ glue បាទ glue យើងប្រែមកថាជ័រស្អិតបាទជ័រស្អិតសម្រាប់យើងបិទក្រដាសបិទលើក្រដាស glue បាទបន្តមកទៀតយើងមានពាក្យ tape បាទ tape ហ្នឹងគឺប្រែថាស្គុតបាទស្គុតសម្រាប់បិទដែរស្អិតដែរហ្នឹងហើយ26គឺពាក្យ highlighter បាទនេះទាំងអស់គ្នា highlighter អញ្ចឹងភាសាខ្មែររបស់យើងខ្ញុំអត់ដឹងថាម៉េចដែរខ្ញុំក៏ដាក់ប្រែថា highlight អញ្ចឹងទៅបាទអានេះយើងប្រើសម្រាប់ highlight ដូចជាយើងរៀនអង់គ្លេសអញ្ចឹងមានពាក្យថ្មីរបស់យើងគូសលើវាទៅយើងមើលទៅឃើញវាយើងស្រួលចំណាំបាទយើងស្រួលចំណាំហ្នឹងហើយអានេះយើងហៅ highlight អង់គ្លេស highlighter បាទពាក្យបន្ទាប់របស់យើងគឺពាក្យ
marker a marker បាទ a marker គឺ Ferd បាទ Ferd យើងសរសេរលើក្តារខៀនឬក៏ក្តារឈ្នួនបាទ Ferd ហើយពាក្យទី28គឺពាក្យ paper clips បាទនេះបងប្អូនឃើញនៅក្នុងរូបភាពហ្នឹងហើយជា paper clips យើងប្រើមកថាប្រដាប់គ្រាប់គៀបក្រដាសអញ្ចឹងហ្នឹងហើយប្រដាប់គៀបក្រដាសឬក៏គ្រាប់គៀបក្រដាសបាទអញ្ចឹងគេប្រើវាសម្រាប់គៀបក្រដាសហ្នឹងហើយឬក៏គេហៅថាដែកខ្ទាស់សម្រាប់ខ្ទាស់ក្រដាសអញ្ចឹងវាវែងពេកអញ្ចឹងខ្ញុំសូមប្រែថាគ្រាប់គៀបក្រដាសអញ្ចឹងទៅ paper clips ហ្នឹងហើយហើយពាក្យ29យើងមាន globe a globe បាទ a globe យើងប្រែថាភូកូលបាទនៅម៉ងភូមិវិទ្យាហ្នឹងហើយយើងស្គាល់ហើយភូកូលគ្រូតែងតែលើកយកភូកូលមកបង្ហាញផែនទីដល់សិស្សអញ្ចឹងភូកូលរៀងមូលដូចផែនដីណាហើយលេខ30យើងមានពាក្យ a book បាទពាក្យហ្នឹងស្រួលជាងគេ a book យើងប្រែថាសៀវភៅអញ្ចឹងសៀវភៅទូទៅណាប៉ុន្តែ a notebook គឺសៀវភៅដែរប៉ុន្តែសៀវភៅសរសេរបាទ a notebook បាទហើយពាក្យបន្ទាប់យើងមាន textbooks បាទ textbooks a textbook យើងប្រែថាសៀវភៅពុម្ពបាទអានឹងសៀវភៅពុម្ពយើងរៀននៅសាលាមិនមែនជាសៀវភៅសរសេរឬក៏សៀវភៅអានទេហ្នឹងជាសៀវភៅពុម្ពលេខ33ពាក្យរបស់យើងគឺ ruler a ruler បាទ a ruler យើងប្រែថាបន្ទាត់បាទបន្ទាត់ហើយបន្ទាប់មកទៀតគឺ calculator a calculator បាទយើងប្រែមកថាម៉ាស៊ីនគិតលេខបងប្អូនគ្នាហៅថា Casio ហ្នឹងហើយ Casio ហ្នឹងអង់គ្លេសគឺ calculator បាទ calculator លេខ35យើងមានពាក្យ backpack a backpack បាទ a backpack យើងប្រែថាកាបូបស្ពាយពីក្រោយបាទកាបូបស្ពាយពីក្រោយណា backpack ហ្នឹងហើយ bag ហ្នឹងខ្នងបាទ backpack ហ្នឹងគឺកាបូបស្ពាយនៅខ្នងហ្នឹងកាបូបស្ពាយពីក្រោយបាទហើយលេខចុងក្រោយពាក្យចុងក្រោយរបស់យើងនេះគឺពាក្យ crayons បាទ crayons យើងប្រែមកថា color ទៀនបាទ color ទៀនវាជាប្រភេទ color ដែលក្មេងៗផាត់ពណ៌ប៉ុន្តែវាប្រភេទដូចទៀនអញ្ចឹងអានេះគេហៅ color ទៀនបាទហ្នឹងហើយទីទៀតខ្ញុំបង្ហាញរូបអូខេអញ្ចឹងយើងចូលទៅរូបភាពទាំងអស់គ្នាណាអញ្ចឹងយើងបង្ហាញមួយបាទ students បាទទាំងអស់គ្នាអាចថាតាមខ្ញុំបាន repeat after me អញ្ចឹងយើងរៀនថាតាមឲ្យបានច្រើនទៅឆាប់ចាំមាត់បាទ students a teacher បាទគ្រូបង្រៀនបាទ a teacher a board បាទ a board ហ្នឹងក្តារខៀនបាទ a door យើងប្រែថាទ្វារបាទ a window គឺបង្អួចបាទ a chair គឺកៅអីយើងអង្គុយ a table គឺតុបាទតុធម្មតា a desk គឺតុមានថតបាទហ្នឹងហើយភាពខុសគ្នារវាងតុធម្មតានិងតុមានថតណាតុធម្មតាយើងប្រែយើងហៅថា table បាទតែពេលតុមានថតហ្នឹង desk បាទ a laptop យើងប្រែថា laptop ឬក៏ computer យួរដៃបាទ a computer
computer បាទ computer ហ្នឹងគឺ computer ដាក់លើតុឬក៏យើងហៅថា desktop បាទ dictionary dictionary វចនានុក្រមបាទទាំងអស់គ្នាស្គាល់ហើយ a piece of paper a piece of paper ក្រដាសមួយសន្លឹក a pen a pen ប៊ិចបាទប៊ិចយើងសរសេរ a pencil a pencil ខ្មៅដៃ color pencils color pencils ខ្មៅដៃពណ៌បាទខ្មៅដៃពណ៌ a sharpener a sharpener បាទប្រដាប់ចិត្តខ្មៅដៃបាទ a pencil case a pencil case គឺប្រអប់ដាក់ខ្មៅដៃបាទឬក៏កាបូបដាក់ខ្មៅដៃដាក់ប៊ិចក៏បានដាក់អីក៏បានបងប្អូនប៉ុន្តែពាក្យហ្នឹងយើងហៅថា a pencil case បាទ paints paints បាទគឺទឹកថ្នាំមានចម្រោះពណ៌អញ្ចឹងទៅ a paintbrush a paintbrush អញ្ចឹងកន្លែងនេះមិនបាច់ដាក់ទេដោយសារមានច្រើនអញ្ចឹងយើងប្រែថាជក់បាទជក់សម្រាប់ផាត់ពណ៌ជក់សម្រាប់គូររូប a paintbrush a folder a folder ហ្នឹងជាសមីសម្រាប់យើងដាក់กระดาษបាទ glue បាទ glue ហ្នឹងចូលស្អិតយើងប្រើសម្រាប់បិទ tape បាទ tape ហ្នឹងក៏ស្អិតដែរហ្នឹងហើយ highlighter highlighter បាទទាំងអស់គ្នាមើលរូបទាំងអស់គ្នា a marker បាទ a marker ហ្នឹងគឺ fert បាទ scissors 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 កន្ត្រៃបាទ paper clips paper clips យើងប្រែថាគ្រាប់គៀបกระดาษអញ្ចឹងទៅគ្រាប់កឹបហ្នឹងហើយខ្ញុំប្រែថាคៀបសម្រាប់គៀបกระดาษអញ្ចឹងទៅបាទ paper clips a globe a globe យើងប្រែថាភូកូលបាទភូកូល a book សៀវភៅទូទៅ a notebook សៀវភៅសរសេរ a textbook a textbook គឺសៀវភៅពុម្ពបាទដូចនៅក្នុងរូបភាពហ្នឹងអញ្ចឹងសៀវភៅពុម្ព a ruler a ruler គឺបន្ទាត់បាទបន្ទាត់ a calculator a calculator យើងប្រែថា Casio ឬក៏ម៉ាស៊ីនគិតលេខបាទ a backpack a backpack គឺកាបូបស្ពាយពីក្រោយបាទ crayons crayons color ទៀនបាទហ្នឹង color ទៀន an eraser an eraser គឺជួរលុបខ្មៅដៃណាបាទ a lunch box a lunch box បាទគឺប្រអប់ដាក់បាយបាទប្រអប់ដាក់ម្ហូបអាហារអញ្ចឹងទៅបាទហ្នឹងហើយពាក្យរបស់យើងមានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃហ្នឹងបាទអញ្ចឹងអរគុណច្រើនទាំងអស់គ្នាសម្រាប់ការទស្សនាហើយសូមអភ័យទោសផងបើសិនជាមានកំហុសកុសឆ្គងទៅលើការបញ្ចេញសន្លេងឬក៏កំហុសទៅលើអក្ខរាវិរុទ្ធអញ្ចឹងសូមអធិស្ឋានដល់ខ្ញុំផងដោយសារនិយាយទៅអត់សូវព្យាយាមឆែកដែរជាពាក្យជាភាសាខ្មែរយើងដើម្បីស្វែងរកពាក្យយ៉ាងម៉េចដើម្បីបកប្រែឲ្យទាំងអស់គ្នាឆាប់ងាយយល់បាទប៉ុន្តែជាមិនផុតពីការមានកំហុសដោយអចេតនាអញ្ចឹងសូមបងប្អូនអធិស្ឋានផងហ្នឹងហើយបើទាំងអស់គ្នាយល់ថាវីដេអូនឹងមានប្រយោជន៍អ្នកទាំងអស់គ្នាអាចរៀនបានច្រើនអញ្ចឹងសូមចែករំលែកទៅដល់មិត្តភ័ក្តិឬក៏បងប្អូនឲ្យគាត់បានរៀនដែរបាទ Thank you very much for watching. I'll see you in the next video. អរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ Bye bye.